ក្រុមហ៊ុនទេសចរណេលិនស្តានេលិនស្តាមានរៀបចំដំណើរកម្សាន្តក្នុងស្រុកក្រៅប្រទេសកក់សំបុត្រយន្តហោះធ្វើប៉ាសពតធ្វើវីសាតវីសាកក់បន្ទប់សណ្ឋាគារនិងធុរកិច្ចណេលិនស្តាជាដៃគូដំណើរកម្សាន្តដ៏ល្អឥតខ្ចោះរបស់លោកអ្នកណេលិនស្តាបម្រើសេវាជូនពីបេះដូង